បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរគរិសួស្តីពុកម៉ែបងប្អូនពលមីងលោកយាយលោកតាទាំងអស់គ្នាបាទវិលមកជួបជាមួយខ្ញុំបាទសាជាថ្មីបាទនៅតម្រុយឆ្នោតយួនប៉ោហូជាមួយនឹងប៉ោះអានម៉ោង4ម៉ោង6:30នាទីបាទនៅថ្ងៃទី15ខែ8ឆ្នាំ2026ណាថ្ងៃទី15ត្រូវថ្ងៃសៅរ៍បងប្អូនគ្នាមិនសមថ្ងៃសុក្រណាអញ្ចឹងមុននឹងចូលដល់តម្រុយខ្ញុំតែងតែទៅមើលនឹងប្រៀបធៀបនៅលទ្ធផលដែលចេញកាលពីម្សិលមិញបងប្អូនគ្នាចូលចិត្តពេញចិត្តនៅតម្រុយពេញចិត្តនៅវីដេអូកុំភ្លេចជួយ follow page like page ជួយ share ចេញម្នាក់មួយផងយកលៀបយកជ័យយកសំណាងយកហេងហើយជួយ share ចេញម្នាក់មួយផងដើម្បីតាមដាននៅតម្រុយប្រចាំថ្ងៃពី admin បងប្អូនគ្នាណាបាទហើយបងប្អូនគ្នាក្នុង YouTube គ្រាន់តែជួយចុច subscribe បាទឲ្យមានដៃខាងលើម្នាក់មួយម្នាក់មួយផងអញ្ចឹងមុននឹងជឿនចូលដល់តម្រុយយើងទៅមើលនឹងនឹងផ្ទៀងផ្ទាត់លទ្ធផលទាំងអស់គ្នាម្សិលមិញខ្ញុំបានឲ្យតម្រុយនៅក្នុង Telegram បាទខ្ញុំបានចេញវីដេអូទេបងប្អូនគ្នាខ្ញុំសាញរវល់ណាអញ្ចឹងខ្ញុំទៅដើរលេងសៀមរាបមួយថ្ងៃណាបាទដល់ពេលអញ្ចឹងអត់បានចេញតម្រុយទេបាទបន្ទាប់ពីបាទដើរលំហែកាយនៅសៀមរាបបានមួយថ្ងៃយើងមកវិញចែកជូនតម្រុយពុកម៉ែអ្នកគ្នាធម្មតាវិញបាទហើយខ្ញុំក៏មានរើសសមាជិកដែរណាបងប្អូនគ្នាបាទសម្រាប់អ្នកគ្នាចង់បានចង់ចូលជាសមាជិកខ្ញុំមួយខែបងខ្ញុំ100,000អ្នកគ្នាលេខខ្ញុំឲ្យរាល់ថ្ងៃចំនួន1ខែបាទលេខស្រាប់ផ្សងសំណាងណាបាទមាន VIP បាទមានលេខផ្សងសំណាងបាទទាំងម៉ោង4ទាំងម៉ោង6:30នាទីខ្ញុំឲ្យតែ2ម៉ោងណាបាទឲ្យម៉ោង4ម៉ោង6មានតែ3លេខមួយគ្រាប់បាទ2លេខហ្នឹង2គ្រាប់បាទអញ្ចឹងអឺចង់ចូលសមាជិកខ្ញុំរើសតែ10នាក់ទេបងប្អូននេះគ្រប់10នាក់ខ្ញុំឈប់រើសណាបាទអញ្ចឹងគឺចង់ចូលបងប្អូននេះអាចចូលបានហើយចូលថ្ងៃណាយើងគិតពីថ្ងៃនឹងទៅបងប្អូននេះណាបាទអូខេឥឡូវយើងចូលដល់តម្រុយបាទអើផ្ទៀងផ្ទាត់លទ្ធផលម្សិលមិញប៉អានឹងហូនឹងចេញ72បាទ562បាទអាហូម្សិលមិញថ្ងៃសុក្របងប្អូនគ្នាចេញដូចគ្នាថ្ងៃទី14បាទអូតម្រុយខ្ញុំភ្លេចដូរថ្ងៃបងប្អូនគ្នាយើងអត់មានបាទនេះថ្ងៃទី14អញ្ចឹងបងប្អូនគ្នាណាបាទម្សិលមិញខ្ញុំឲ្យ20មកឲ្យ8នៅក្នុង Telegram ណា28ខ្ញុំឲ្យ85 21ហើយនិង29អឺចេញ72បងប្អូនគ្នាអត់មានលេខត្រូវទេបាទម្សិលមិញណាបាទតម្រុយយើងឲ្យគឺអត់មានលេខត្រូវទេ3លេខក៏ស៊ីដែរបាទអឺវាចេញតារាងជួរទី3នេះបាទ580បើសិនជាចេញប៉ុស្អាយមិនដឹងបងប្អូននេះបាទ085មើលមកចេញបាទតារាងទី3បាទខ្ញុំឲ្យ580បាទចេញសិនស្ដាយបងប្អូនគ្នាបើថ្ងៃប្រហោះអីត្រូវបាត់បាទអឺខ្ញុំឲ្យ614វាចេញ625អានេះណាបើសិនជាកូនមក562ហ្នឹងគឺស៊ីមួយលេខបាទហើយ VIP មិន89អត់មាន89ទេមាន8មាន97 67ហើយនឹង72បាទហើយ97 2ប៉ុស្តិ៍អ្នកគ្នាបាទអូខេឥឡូវយើងបន្តទៅមើលលទ្ធផលម៉ោង6បាទហើយខ្ញុំមិនបានចេញវីដេអូទេតែខ្ញុំបានឲ្យលេខនៅក្នុង Telegram អ្នកគ្នាបាទបងប្អូនគ្នា Telegram គឺចូលបាននៅក្នុងមើលក្នុង channel មើលក្នុង page មើលក្នុង page ហ្នឹងទៅគឺមានបាទ Telegram ហើយបាទចុចទៅដល់ Telegram ហ្នឹងហើយបាទយប់ឡើងចេញ43 54 69ហើយនិង64បាទហើយ3លេខ240 770និង855បាទអញ្ចឹងយើងផ្ទៀងផ្ទាត់អាហូសិនណាបាទអាហូខ្ញុំឲ្យបាទខ្ទង់20ខ្ទង់8បាទអត់ចេញទេចេញ40 50 6មក64 69បាទ3លេខមានលេខត្រូវទេអ្នកគ្នាហើយ VIP មក89វាចេញ88អ្នកគ្នាមិនសមមិញណាមក89នេះវាចេញ8គុត18 88ណាបាទហើយចេញ69អ្នកគ្នាអត់មាន89ណាអញ្ចឹងអត់បានត្រូវទេមិនសមមិញបាទសម្រាប់អ្នកគ្នាបាទលេង VIP ណាបាទអញ្ចឹងគឺស៊ីអូខេឥឡូវយើងបន្តទៅមើលតម្រុយថ្ងៃថ្មីអ្នកនេះយើងផ្ទៀងផ្ទាត់រួចហើយបាទត្រូវថាត្រូវអ្នកនេះខុសថាខុសស៊ីថាស៊ីអ្នកនេះហើយធ្វើម៉េចបើយើងអត់ដឹងថាចេញលទ្ធផលចេញអីទេណាបាទឲ្យពុកម៉ែគ្នាដាក់ទៅសម្រាប់សងសំណាងបាទពេញចិត្តក៏ជ្រើសរើសមិនពេញចិត្តក៏អត់ទៅបណ្ណាគ្នាណាបាទបាទនេះគឺជាតម្រុយឆ្នោតយួនប៉ោះហូជាមួយនឹងប៉ោះអានម៉ោង4ម៉ោង6:30នាទីនៅថ្ងៃទី15ខែ8ឆ្នាំ2026តម្រុយយ៉ាងនេះ2ម៉ោងម៉ោង4:30នាទីនិងម៉ោង6:30នាទីជារៀងរាល់ថ្ងៃហើយចូលចិត្តពេញចិត្តនៅតម្រុយណាកុំភ្លេចជួយ follow page បាទ like page ហើយជួយ share ចេញម្នាក់មួយផងយកលេបយកជ័យយកសំណាងហើយជួយ share ចេញម្នាក់មួយផងដើម្បីតាមដាននៅតម្រុយពី admin គ្រូតូចប្រចាំថ្ងៃណាបាទបើទៅហើយអ្នកដែលគាត់ធ្លាប់ស្គាល់ខ្ញុំណាខ្ញុំធ្វើតម្រុយយូរឆ្នាំណាគ្នាបាទបាយ5 6ឆ្នាំណាគ្នាអាធ្វើតម្រុយទេចែកជូនពុកម៉ែអ្នកគ្នាហ្នឹងបាទមានបានស្អីទេនៅតែវត្តទេអ្នកគ្នាបាទអញ្ចឹងមកដល់គ្នាណាបាទហើយចូលដល់តម្រុយហើយជួយ like ជួយ share ម្នាក់មួយផងអ្នកគ្នាបាទតម្រុយថ្ងៃបាទទី15ថ្ងៃសៅរ៍ អញ្ចឹងតម្រុយគឺខ្ញុំមានលេខតារាងទី1ទី2ដដែលណាបាទហើយបងប្អូនគ្នាណាបាទទីទៀតខ្ញុំប្រាប់ចូល Telegram ចូល Telegram ហើយនឹងចូលសមាជិកបន្ថែមណាហើយខ្ញុំដាក់លេខទូរស័ព្ទឲ្យបងប្អូនគ្នាចូលយើងមានអូខ្ទង់មកសុំមិញតារាងទី2ចេញ30បងប្អូនគ្នាអញ្ចឹងថ្ងៃនេះខ្ញុំឲ្យខ្ទង់10ហើយនឹងខ្ទង់6បងប្អូនគ្នាណាបាទអញ្ចឹងមាន2ខ្ទង់ណាស្រឡាញ់ខ្ទង់10យក10ស្រឡាញ់6យក6ណាលេងអាហូបាទត្រាប់សម្រាប់តរយនេះខ្ញុំឲ្យអាហូលេខពិសេសយើងមាន3គ្រាប់អូខ្ទង់មួយខ្ទង់ត្រេងមួយលេខមួយលេខអញ្ចឹងណាបាទខ្ញុំឲ្យ62ខ្ទង់ណានេះខ្ញុំឲ្យ62 68អូ68ថ្ងៃមុនចេញបាទដាក់ទៅអ្នកនេះស្រឡាញ់ហើយហើយខ្ញុំឲ្យ17អញ្ចឹងមាន3គ្រាប់អ្នកនេះណាបាទ62 68 17ហើយគុណត្រឡប់ផ្ទុយបានណាបាទ62 26 68 86 17 71បាទហើយសម្រាប់បងអ្នកគ្នាស្រឡាញ់ខ្ទង់10បាទអាចលេង14បាទ14 17ណាបាទហើយលេខ VIP ក៏យើងមានដែរតែបងប្អូនគ្នាចង់បានលេខ VIP ចូលទៅក្នុង Telegram បានមានបាទហើយប្រហែលជាខ្ញុំឲ្យមួយថ្ងៃកាត់មួយរៀលមួយរៀលអញ្ចឹងណាមួយថ្ងៃខ្ញុំដាក់កាតមួយរៀលឲ្យបងប្អូនគ្នាបាទកាត់មួយថ្ងៃ97មួយថ្ងៃ smart អញ្ចឹងណាបាទអញ្ចឹងខ្ញុំប្រហែលជាខ្ញុំចេញតម្រុយទៅខ្ញុំដាក់លេខទៅបាទខ្ញុំតម្លាក់កាតឲ្យបងប្អូនគ្នាបាទអ្នកណាបានចូលទៅមើលមុនណាបាទបានកាតនឹងមួយរៀលមួយរៀលរាល់ថ្ងៃបាទអញ្ចឹងចូល Telegram ផងខ្ញុំដាក់មួយរៀលអ្នកណាចុចបានមុនបញ្ចូលបានមុនអានឹងគឺបានហើយបងប្អូនគ្នាបាទហើយមានលេខ VIP នៅក្នុងនឹងមួយគ្រាប់ណាក្នុង Telegram ហ្នឹងហើយបងប្អូនគ្នាណាបាទខ្ញុំបញ្ជាក់តិចបងប្អូនគ្នាចង់ចូលសមាជិកខ្ញុំរើសសមាជិក10នាក់ណាបាទមួយខែបង100,000អ្នកគ្នាបាទមួយខែណាឧទាហរណ៍ថាដូចជាកន្លះខែ50000ទេបងប្អូនគ្នាមួយខែ100,000បើសិនជាកន្លះខែតែ50000ទេអញ្ចឹងចង់ចូលកន្លះខែក៏បានចង់ចូលមួយខែក៏បានអញ្ចឹងណាមានជំរើសបងប្អូនឲ្យលេងកន្លះខែចូលកន្លះខែមានចង់លេងមួយខែក៏ចូលមួយខែទៅបងប្អូនគ្នាតែចូលមួយខែទៅស្រួលបងប្អូនគ្នាលេងបាក់លេខបានមួយខែហើយស្រាប់បងប្អូនគ្នាចង់ចូលសមាជិកនេះលេខទូរស័ព្ទខ្ញុំណាអឺទេមកក៏បានដែរតែអត់លេខដែលខ្ញុំឲ្យនោះសម្រាប់សងសំណាងដូចគ្នាណាបាទអានឹងចូលសមាជិកខ្ញុំព្យាយាមរកលេខណាល្អល្អបាទហើយខ្ញុំព្យាយាមកាត់សុបិនបាទខ្ញុំឲ្យធុកបាទឲ្យធុកណាឲ្យធុកសុំលេខល្អល្អហើយយកទៅដាក់លេខ VIP បងប្អូនគ្នាអ្នកដែលគាត់ចូលជាសមាជិកបាទហើយលេខទូរស័ព្ទខ្ញុំ081 41 29 96ណាបាទអញ្ចឹងគឺចង់ចូលសមាជិកបាទអាហ្នឹងគឺបង់លុយបាទមួយខែគឺបានបាទលេខលេងរាល់ថ្ងៃម៉ោង4ម៉ោង6ណាហើយបងប្អូនគ្នាចង់លេងម៉ោងណាក៏បានដែរហើយបងប្អូនគ្នាមិនស្រឡាញ់ក៏អត់លេងក៏បានដែរចូលសមាជិកហើយណាហើយខ្ញុំយកលុយតែម្ដងទេបាទពេលលេខដែលចេញត្រូវមកក៏ខ្ញុំអត់យកទៀតដែរអូខេឥឡូវចូលដល់លេខ VIP ចូលដល់3លេខណាបាទហ្នឹងនិយាយត្រួសត្រាសបានហើយបងប្អូនបងប្អូននេះចង់ដឹងមកឆាតមកសួរបន្ថែមមកស្រួលបាទសួរសួរទៅបាទនេះចង់ចូលក៏ចូលមិនចូលក៏អត់ណាអាហ្នឹងតាមចិត្តបងប្អូននេះទេបាទមកថាងចូលទៅអីលោកគ្រូបាទមិនមានលេខច្បាស់ចឹងមកឲ្យទៅគេត្រូវគេឲ្យលុយមិនមែនទេបងប្អូននេះអាហ្នឹងដោយសារតែផ្សេងយើងសមាជិកហ្នឹងវាងាយស្រួលណាបាទលេខលេងរាល់ថ្ងៃមិនមានថ្ងៃខ្លះស៊ីមួយថ្ងៃខ្លះត្រូវវាមិនទៀងណាបងជួនកាលស៊ីពី2ថ្ងៃជាប់គ្នាក៏បានដែរទៅមិនត្រូវអីចឹងក៏បានដែរណាបាទចង់ចូលអាហ្នឹង A B C D អ្នកនេះណាបាទអញ្ចឹងតម្រុយមានប៉ុណ្ណឹងអ្នកនេះសម្រាប់ថ្ងៃទី15នេះជូនពរសំណាងល្អត្រូវត្រូវហេងហេងទាំងអស់គ្នានិយាយយូរវីដេអូវែងបាទជម្រាបលាបាយបាយ។